Hello everyone. Today I'm going to show you how to make sweet and sour soup. This is one of our favorite soup. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើសម្លជូរអែមចាជាសម្លម្ជូរយួនប៉ុន្តែបើខ្ញុំវិញខ្ញុំហៅថាសម្លជូរអែមជាភាសាខ្មែរយើងចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. You'll need អ្នកត្រូវការ garlic ខ្ទឹមស oil ប្រេងឆា tamarind soup mix ម្សៅអំពិល chicken bullion ម្សៅស៊ុបមាន់ sugar ស្ករស lotus root កៅអៅឈូក chayotes ផ្លែស៊ូ tomato ប៉េងប៉ោះ Thai basil ជីនាងវងឬជីក្រហម pineapple ម្នាស់ and chicken ហើយនឹងសាច់មាន់ Wash and cut the tomato like so ចាដូច្នេះយើងលាងប៉េងប៉ោះហើយយើងហាន់វាអញ្ចឹង Wash peel and cut the chayotes as well ចាដូច្នេះយើងលាងផ្លែស៊ូរបស់យើងហើយយើងចិតសបកវាហើយ Cut it in half ពុះវាជាពីរ Take the seeds out ហើយយើងយកគ្រាប់វាចេញCut it into a big cubes like so ចាហើយយើងចិតវាជាដុំៗអញ្ចឹង Drain the water out of the lotus roots and take it out ចាដូច្នេះយើងយកទឹកចេញពីដបកៅអៅឈូករបស់យើងហើយយើងយកវាចេញ and straighten all out ហើយយើងតម្រង់វា and cut it in halfហើយយើងចិតវាជាពីរ Peel the skin off the pineapple ចាដូច្នេះយើងចិតសបកម្នាស់យើងចេញ Cut all the eyes out ចាដូច្នេះយើងចិតភ្នែករបស់ម្នាស់ចេញCut it in half like so and we will cook with the top one because that is more tangy so we want more tangy not the sweet part ចាដូច្នេះយើងចិតម្នាស់យើងជាពីរហើយយើងទុកអាខាងលើហ្នឹងសម្រាប់ស្លអាខាងក្រោមយើងទុកញ៉ាំពីព្រោះអីអាខាងក្រោមវាផ្អែមជាងហើយយើងអត់ត្រូវការផ្អែមទេយើងត្រូវការជូរ and cut into cubes like so ចាដូច្នេះយើងចិតវាដុំៗអញ្ចឹង Pick all the leaves from the stems ចាដូច្នេះយើងបេះស្លឹកចេញពីជីក្រហមឬជីនាងវងរបស់យើងនេះ and chop it like so ហើយយើងហាន់វាទូចៗអញ្ចឹង Peel the garlic
ចាដូច្នេះយើងបកសបកខ្ទឹមសរបស់យើង smash it ចាហើយយើងដំវាទាំងអស់ take all the skin out យើងយកសបកវាចេញ and you chop it like so ហើយយើងចិញ្ច្រាំវាដូចអញ្ចឹងចិញ្ច្រាំវាឲ្យម៉ត់ finely chop it finely chop the chili as well ចាដូច្នេះយើងហាន់ម្ទេសយើងឲ្យបានល្អិតអញ្ចឹង cut the chicken like so ចាដូច្នេះយើងហាន់សាច់មាន់យើងហ្នឹងឲ្យបានតូចៗអញ្ចឹងចា bring the water to boil on a high heat ចាដូច្នេះយើងដាំទឹកឲ្យពុះនឹងភ្លើងខ្លាំង after the water boil you can add chicken ចានៅពេលដែលទឹកបានពុះហើយនោះយើងអាចដាក់សាច់មាន់ចូលបានហើយ cover for 5 minutes ហើយយើងដាក់គម្របវាគ្របឲ្យបាន5នាទី open it បើកគម្របចេញ now you can add chayotes because chayotes take the longest to cook ចាដូច្នេះយើងដាក់ផ្លែស៊ូចូលមុនគេពីព្រោះផ្លែស៊ូវាកម្រឆ្អិនជាងគេ cover for 2 minutes ចាយើងគ្របវាឲ្យបាន2នាទី add the lotus root ហើយយើងដាក់កៅអៅឈូកចូល and cover it for 2 minutes ហើយយើងបិទគ្របវាឲ្យបាន2នាទីសិន now you can add the pineapple and the tomato together ចាឥឡូវនេះយើងអាចដាក់ម្នាស់ហើយនឹងប៉េងប៉ោះយើងចូលបានហើយចា add chicken bullion ម្សៅស៊ុបមាន់ចូល tamarind soup mix ម្សៅអំពិល sugar ស្ករស and mix it well ហើយយើងលាយវាឲ្យសព្វ I forgot to mention that we also need a tablespoon of salt ចាដូច្នេះខ្ញុំបានភ្លេចថាយើងត្រូវការអំបិលដែរចា មកលព្រាបាយ On another stove place the frying pan over a medium high heat add the oil and garlic and fry it until golden brown ចាដាក់ខ្ទះពីលើចក្រានមួយទៀតដាក់ប្រេងចូលហើយដាក់ខ្ទឹមចិញ្ច្រាំចូលបំពងវាតល់តែវាក្រហមអញ្ចឹងចា add the fried garlic to the soup ចាដូច្នេះយើងដាក់ខ្ទឹមបំពងយើងហ្នឹងចូលទៅក្នុងទឹកស៊ុបយើង add basil ដាក់ជីនាងវង and chili ហើយនឹងម្ទេសចូលទឹកស៊ុបហ្នឹង Now the sweet and sour soup is ready. Isn't it look good? ចាឥឡូវហ្នឹងសឡម្ជូរអែមរបស់យើងហ្នឹងសឡម្ជូរយឿនយើងហ្នឹងឥឡូវហើយចា ឆ្អិនហើយ Isn't it look good? មើលទៅឆ្ងាញ់អត់ Isn't it look delicious? Now it's time to eat. I'm hungry now. ចាដូច្នេះឥឡូវហ្នឹងដល់ពេលញ៉ាំហើយចាឥឡូវហ្នឹងខ្ញុំកំពុងតែឃ្លានផងស្លឆ្អិនល្មម This is how we arrange it ចាដូច្នេះយើងដាក់ជី put some basil on top fry garlic ហើយខ្ទឹមបំពង and chili ហើយនឹងម្ទេស Alright it's all done now Come and let's eat together ចាបងប្អូនឥឡូវសូមអញ្ជើញទាំងអស់គ្នាមកញ៉ាំទាំងអស់គ្នាមក Alright everyone I hope you will give this a try. This is a really delicious soup and very healthy as well. ចាខ្ញុំសង្ឃឹមថាបងប្អូននឹងសាកមើលឥឡូវនឹងចេះធ្វើហើយមែនទេ អត់ពិបាកធ្វើទេសឡម្ជូរយួននេះសឡជូរអែមចា It's not difficult at all. Love, can you taste my sweet and sour soup, please? Mm-hmm. So we got soup today. It's got a sweet sour flavor
And you can really taste the basil and the garlic in that too. It's really good. Very nice. You Love like it? It's very good. Oh, that's good. I love it with the chicken. ចូលចិត្តទេ So yeah. ឆ្ងាញ់ទេ Always Chine. Always Chine so far. All right, love. Thank you for Thank tasting you. it. Thank you everyone for Love it. watching. Have a blessed day. ជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye. Please click like, comment, and subscribe. And don't forget to hit that bell for future notifications.